ាស្វាគមន៍មកកាន់វគ្គទី2នៅក្នុងកម្មវិធីនិយាយដើមបរិះអរគុណអ្នកឧបត្ថម្ភចាក៏សូមអរគុណដល់បាកាសបើសិនជាលោកអ្នកមានបញ្ហាស្រវឹងចង់ឲ្យស្វាងស្រវឹងសូមកុំភ្លេចពិសារបាកាសឬក៏បងប្អូនដែលមានបញ្ហាទៅលើស្មារតីចាប់ដូចជា stress ធ្វើការហត់ពេញមួយថ្ងៃសូមកុំភ្លេចពិសារបាកាសបាកាសលើប្រភេទជាប៉ើកំឡុងក៏សូមអរគុណដល់វីតាវាយវីតាវាយគឺជាប្រភេទសេរ៉ូមដែលលាបទៅលើផ្ទៃមុខសរយៈពេលខ្លីគឺសរចេញពីសន្ទប់ខាងក្នុងចាអរគុណច្រើនចាគឺអរគុណតដល់វីតាមីនចិញ្ចឹមស្បែកក្លូវីតាមីនចិញ្ចឹមស្បែកក្លូធ្វើឲ្យស្បែកសម៉ត់រលោងនិងក្មេងជាងវ័យចាជប់ជាមួយនឹងចាបងសែមចាគ្នាបានពាក់អាវអីដឹកដូចគ្នាគេអឺ design ស្គាល់គ្នាមកយូរហើយគេដាក់កន្លែងហ្នឹងច្បាស់តេងច្បាស់តេងហ៎អត់ទេតាគាត់បងប្រុសគេថាអ្នកខ្លះឬសំឡេងពីរោះប៉ុន្តែរូបរាងមិនសង្ហាមិនស្អាតទេចាវាច្រើនណាចាដូចឥឡូវដូចយើងរំលឹកដល់លោកយាយចេកម៉ាអញ្ចឹងណាគាត់ជាតួលខោមួយដែលល្បីក្នុងទស្សវត្សឆ្នាំមុនៗចាស់ចាស់ហ្នឹងសំឡេងគាត់គឺថាចេញមកឯកហ្មងតែរូបរាងគាត់អត់សូវស្អាតទេប៉ុន្តែសម្លេងបងប្រុសវិញគឺថាស្អាតទាំងសំឡេងស្អាតទាំងរូបរាងខាងក្រៅហើយរូបរាងទៀតណាទឹកព្រមចាគេធំទៀតហើយធំទៀតល្អណាស់ឡើងដាងថ្មងគេណាអូធំហ្នឹងដោយសារមានគាត់ដាងហ៎ចាចាចូលចិត្តខ្ញុំមនុស្សប្រុសដែលអត់សូវធ្វើខ្លួនខ្ញុំចូលចិត្តជាងទៅលក្ខណៈដូចប្រុសគាត់ប្រកាសបាទប្រចាំចាតែទៅចិត្តម៉ានទេជួនកាលប្រុសខ្លះធ្វើខ្លួនសង្ហាខ្ជិលខ្ជួយបែបករេករេតែពេលមើលលីអូសិតតែអោសិតប៉ាយរូបគិតធីទៀតណោះនិយាយលេងអត់ត្រង់ខ្លួនអត់អៀនពួកខ្ញុំអីបងរឹងតិចតិចអូរឹងតិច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 ចាអត់មានសោយរហូតចាចាំថ្ងៃនេះគឺនៅក្នុងកម្មវិធីនិយាយដើមបរោះចាជួបជាមួយនឹងប្រធានបទរបស់យើងសប្តាហ៍នេះគឺគួរឲ្យចាប់អារម្មណ៍មែនតើដោយសារតែបងគឺជាចាអឺចាគឺជាតារាដែលល្បីហើយក៏ជាប្រហែលជាគាត់មានបទពិសោធន៍ច្រើនដែរចាគឺយើងតាក់ទងទៅនឹងចំណុច5យ៉ាងដែលមនុស្សប្រុសមិនពេញចិត្តនៅពេលដែលសង្សារឬក៏ប្រពន្ធរបស់គាត់ធ្វើដាក់ចាមានន័យថាធ្វើចំពោះគាត់ចាមានថាមនុស្សស្រីចាមនុស្សស្រីមានចំណុច5យ៉ាងដែលមនុស្សប្រុសមិនចូលចិត្តចាចាអត់ចូលចិត្តមកបើសិនជាខ្ញុំវិញធម្មតាតែមនុស្សប្រុសខ្លះធ្វើយើងចេញចរិតចឹងមែនណាខ្ញុំអត់មកថាប្រុសខ្លះខ្លួនឯងអត់ទេចរិតហ្នឹងមិនមែនមិនមែនមកពីខាងប្រុសទេគឺចរិតពីកំណើតរបស់យើងមកហ្មងចាគឺយើងខ្លួនឯងហ្នឹងហ្មងចាចាឥឡូវបងឧបមាថាខ្ញុំដូចខ្ញុំលេខវាក៏ខ្ញុំចេះខ្ញុំចេះផាត់ក្បត់បងឯងខ្ញុំចេះដើរលេងយកខ្ញុំចេះផឹកខ្ញុំចេះស៊ីចេះល្បាយនេះបងស្រឡាញ់ខ្ញុំទៅអីអ្នកណាគាត់សំបាយបាយអានេះគាត់មកហើយអត់ក៏មកបបរំរឿងចាបងយកអូនទៅអូនណាកាចាំមកដៃតាដាលជុំវត្តជុំវិញមកផ្លែទេអដាតនាឆ្ងាយទេអត់ជិះយកខ្ចង់មកតលេយកវត្តអត់មានអនាគតប៉ុន្តែបង5យ៉ាងមិញអត់មានចូលអត់មានចូលបងរៀបរាប់មិញទេណាចា5យ៉ាងផ្សេងទៀតចង់ដឹងអត់ចង់បងចង់ដឹងអត់ចង់តែប៉ុន្តែបងមនុស្សប្រុសស្រីអីបងគួរតែដឹងថាមនុស្សស្រីដែលមានលក្ខណៈមិនតែបងចង់បានណាណោះដឹងហើយប៉ុន្តែចង់ដឹងថាសំណួរ5ចំណុចហ្នឹងថាជាចំណុចអីខ្លះទៅណាចង់ដឹងនេះអើមិនវាទេមិនវាក៏ដឹងប៉ុន្តែចាប៉ុបៃតងប៉ុខៀវទឹកតែនេះគ្នាចឹងទស្សនិកជនក៏ប្រកបប្រកាសជាចង់ដឹងដែរជាពិសេសគឺសម្រាប់ចានារីនារីចាខ្លួនឯងជាសង្សារក្តោយជាប្រពន្ធក្តោយឲ្យតែមានចំណុច5យ៉ាងហ្នឹងគឺដឹងតែមនុស្សប្រុសបាយបាយហើយចាទី1ចាគឺប្រច័ណ្ឌច្រើនប្រកែប្រច័ណ្ឌបាទថាអីបងត្រូវទេចាមិនបានបងមិនបានមនុស្សប្រុសអត់ចិត្តមនុស្សស្រីប្រច័ណ្ឌច្រើនអញ្ចឹងបាទប្រច័ណ្ឌច្រើនវាធ្វើឲ្យថាចិត្តយើងអត់ស្ងប់ទាំងពីរនាក់បាទទាំងខាងប្រុសទាំងខាងស្រីចិត្តអត់ស្ងប់ទេបាទប្រច័ណ្ឌច្រើនបាទឆ្លោះគ្នារាល់ថ្ងៃបាទបើមកឲ្យប្រច័ណ្ឌហ្មងបងមើលបងឯងសង្ហាចឹងធ្វើការងារល្អហើយបបាត់ប្រចាំហើយហ្នឹងហើយជួនកាលបាត់បាត់ទូរស័ព្ទអីខ្ញុំបារម្ភរបស់របរគាត់ខ្ញុំខ្វល់ប្រើជាមួយខ្លាចគេយកទៅបានហ្នឹងហើយបារម្ភនេះដែលលកាខ្ញុំទិញឲ្យគាត់សាដៃទូរស័ព្ទអីខ្លាចគេយកទៅបានបិចអីរបស់ខ្វល់ប្រើហ្នឹងក្នុងកប៉ៅក្នុងអីចឹងហ្នឹងហើយរបស់មូលមូលអីហ៎បាទបិចនឹងច្រឡំដកដាក់លើតុកអីទៅបាត់អីទៅយើងបារម្ភចឹងហ្នឹងហើយរបស់មូលបិចដាក់លើតុកហ្នឹងហើយចាហើយចំណុចទី2ទៀតចាមនុស្សស្រីហ្នឹងគាត់មិនចុះចិត្តឲ្យសង្សាររបស់គាត់ឬក៏ប្តីរបស់គាត់រាប់អានញាតិមិត្តឬក៏មានមិត្តភក្តិអីចាគឺតែអត់បានហ្មងចាជាពិសេសបងសំកាត់ប្រសាបងឆ្មាញីក៏មិនចិញ្ចឹមមាន់ញីក៏មិនចិញ្ចឹមឆ្កែញីក៏មិនឲ្យចិញ្ចឹមអត់តែប្រភេទញីគេថាអត់ដាក់ឈុំតែតែខាត់មូសញីវាយងាប់ប៉ាខ្ទេចហ្មងតាមវាយហ្មងតាមវាយតែគ្រឿងញីអមកដែរបងទៅដល់ថ្នាក់ហ្នឹងវិញបាទមិនឲ្យរាប់អានមិនឲ្យមិត្តភក្តិដាច់គូកនតែបាត់អស់លីងបាទតាមពិតទៅនេះក៏ជាចំណុចមួយដែលមិនអាចទទួលយកបានដែរ
បាទកាលណាយើងស្រឡាញ់គ្នាគឺយើងត្រូវដូចថាស្រឡាញ់បងប្អូនឪពុកម្ដាយទាំងសងខាងបាទមិនអាចចេះថាស្រឡាញ់តែម្ខាងហើយអត់ម្ខាងស្រឡាញ់តែខាងស្រីខ្លួនឯងដល់ខាងប្រុសខ្ញុំវិញណាអត់ឲ្យស្រឡាញ់បាទអត់ឲ្យស្រឡាញ់ឬក៏អត់ឲ្យរាប់អានមិត្តភក្តិអីហ្នឹងវាពេលខ្លះយើងក៏ទទួលយកអត់បានចាយើងក៏មានពេលវេលាផ្ទាល់ខ្លួនយើងក៏មានមិត្តភក្តិយើងដែរយើងក៏ចង់ចេញជួបមិត្តភក្តិដែរបងណាចាធម្មតាយើងប្រស័យនៅក្នុងសង្គមវាមានកម្មវិធី birthday ឬក៏ការមិត្តភក្តិឬក៏មានការជួបជុំជួងការការងារខ្លះមិនត្រឹមតែកន្លែងស្ងប់ស្ងាត់ទេគឺយើងត្រូវការកន្លែងដូចថាត្រូវញ៉ាំដាក់បន្តិចទៅនិយាយការងារផងសុបាយផងលេងគ្នាទៀតក៏មានដែរចុះគាត់ថាមិនមែនថាគាត់មិនឲ្យទៅមិនឲ្យមានមិត្តភក្តិអីចុះបើគាត់និយាយថាបើបងទៅណាខ្ញុំទៅដែរហ្នឹងមិនដែរចានឹងក៏ឲ្យទៅដែរប៉ុន្តែដូចជាកលតិសៈខ្លះទៅតាមកលតិសៈបាទដូចកលតិសៈមួយយើងត្រូវទៅជួបជុំការងារបាទទៅជួបជុំការងារឬក៏ទៅដែលថាយើងមានភ្ញៀវក្នុងការនិយាយដើម្បីជាការសម្ងាត់មួយឬក៏ជាអីគឺយើងអាចនាំទៅជាមួយបានឯងអូចាអញ្ចឹងខាងស្រីក៏គាត់ទៅយកយល់ដែរណាចាការសម្ងាត់តែពីឬការងារអីដែលត្រូវជួបគ្នាតែពីណាស់អញ្ចឹងបាទគ្នាឬសម្ងាត់ហ្នឹងតែផ្ទុះផ្អើលទៅប្រមងគឺសម្ងាត់ហ្នឹងឯងគេចាចុះឥឡូវយើងចុះដល់ចំណុចទី3វិញម្ដងចំណុចទី3ចាបងដូចបងស្រីអីហ្នឹងអូយប្រហែលជាជាប់ក្នុងចំណោមមនុស្សប្រុសមិនចូលចិត្តទេមើលទៅគេក៏មានខឹងឯងស្អាគេចូលចិត្តគេមនុស្សស្រីដែលចូលចិត្តចាយគ្មានរបៀបចូលចិត្តទិញរបស់ brand brand ទិញកៅអៅទិញគ្រឿងអលង្ការគេតែទិញអត់ចេះគិតចាទិញអត់ចេះគិតគឺគាត់ចូលចិត្តតែងខ្លួនបាទគាត់ចូលចិត្តតែងខ្លួនចាមនុស្សស្រីបែបហ្នឹងបងគិតថាមិនដែរបាទសម្រាប់ខ្ញុំក៏ពិបាកទទួលយកដែរបាទកាលណាយើងចាយវាទៅលើអ្វីមួយគឺយើងត្រូវគិតហើយថាមានខ្ទង់ចំណាយខ្ទង់អីចឹងបាទបាទចំណាយក្នុងមួយខែចូលតែ $50,000 យើងចាយអស់10,000ហ្នឹងបាទចាយអស់10,000ហ្នឹងដល់ចឹងបាទឲ្យលាត់ទៀតដួលកដាលផ្លូវបាទចាំបងកុមារថាគាត់បងសុំលុយទាំងដាក់កូនកូនណាឥឡូវកង្កអស់ហើយឥឡូវទឹកភ្លើងមកដល់ហើយនោះបងសុបាយចិត្តវិញហ្នឹងសុបាយចិត្តនេះលុយចំណាយបងញ៉ាំការពួកម៉ាក់បងហេខ្ញុំចេះតែតាបាទប៉ុន្តែលុយចាយតិចតិចដកដែរនោះតែសបូកកសាយបងហ្នឹងកាក់បងមិនតាប្រើសបូហ្នឹងណាសាក់ខោតិចកាច់ពនយកចិត្តតែគ្នាសបូកកសាឡើងចិត្តយល់ចិត្តដឹងថាប្តីនឹងចូលចិត្តសក់អញ្ចឹងចាបាទចាំតទៀតចាំនឹងបើសិនជាមនុស្សស្រីគាត់ចាយដូចគ្មានរបៀបក៏អត់អាចយល់ជាគ្នាបានដែរអញ្ចឹងហ៎បងចុះបើគាត់មិនតែងបានអីធ្វើខ្លួនបានអីស្អាតដល់ពេលអញ្ចឹងមកឃើញស្រីផ្សេងហ៎គេស្អាតគេធ្វើខ្លួនមនុស្សប្រុសហ្នឹងមិនតែរកអ្នកស្អាតបាត់ទេចំពោះការតែងហ្នឹងដូចខ្ញុំប្រាប់អញ្ចឹងថាយើងមានខ្ទង់ចំណាយរបស់យើងនិយាយថាអូខែនេះយើងត្រូវទិញនេះក្នុងការតុបតែងខ្លួនរយៈពេលខែនេះយើងទៅដល់ខែក្រោយគឺយើងទិញបន្ថែមទៀតនេះនោះបន្ថែមទៀតយើងទៅបាទមិនមែនថាអូឃើញនេះហើយទិញយើងទៅចាប់ពី3ថ្ងៃទៀតទៅទិញអានោះទៀតអីបាទដោយលើសពីសមត្ថភាពឬក៏លើសពីអីក៏វាអត់សមដែរចាអត់ហ៊ាននិយាយទេប៉ុន្តែគិតនឹងចិត្តអានោះបានថាយកតែប្រពន្ធហ្នឹងមែនទេតែខ្លាចការថាយកសងសាសនេះទិញអីអត់បងទិញអានអីទេទីហ្នឹងមែនអត់បងចង់ទិញអីគេបងចាអូនចង់ទិញទឹកតតាជប៉ុនលើផងអត់ប្រើថ្ម23អំពែពេលចង់ការបងអត់នៅអីអត់នប់សុខអូនចង់ការថ្មីថ្មោងចឹងឲ្យធ្វើការបាត់បាត់ចឹងអូនយកបន្លែអត់ទៅបន្លែឡាឡាអានោះអូអានឹងធ្វើចាំងងបន្លែធ្វើចឹងពេលខ្លះគេអបសុំទៅការតុកតាជប៉ុនអីចឹងណាហើយតុកតាខ្មែរប្រើបានបងបានទេហ្នឹងចឹងលក់ពេញផ្សារសោះយ៉ាគេថាគាត់មានជាតិស៊ីលីកូនណាមានតែគាត់ជាប់ហ្មងមានតែជាតិសាច់សាច់ហ្នឹងតែមកកណ្ដាក់ណាស់កណ្ដាលនោះគេនឹងនោះចឹងណាចាចំណុចសំខាន់ទី4មួយទៀតគឺមនុស្សស្រីដែលចូលចិត្តនិយាយដើមមនុស្សប្រុសចាគឺនិយាយដើមប្តីនិយាយដើមសង្សារពេលគាត់ជួបជុំពួកម៉ាក់ស្រីគ្នាគាត់ចឹងតែគាត់និយាយដើមក៏ពេលខ្លះអបដីរបស់គាត់នៅនឹងសងសាររបស់គាត់នៅនឹងគាត់និយាយដើមបដីគាត់សងសារគាត់នៅមុខពួកម៉ាក់ពេញនឹងអីចឹងទៅចាមនុស្សស្រីបែបហ្នឹងបងអាចទទួលយកបានឬមិនក៏មិនដែរអូទទួលយកអត់បានទេបាយបាយអូបាយបាយបាយសាយកាលណានិយាយដើមពីមនុស្សដែលខ្លួនស្រឡាញ់អញ្ចឹងមានន័យថាមិនផ្ដល់កិត្តិយសមិនផ្ដល់តម្លៃមិនផ្ដល់អីឲ្យដែល
យើងដែលជាមនុស្សដែលយើងស្រឡាញ់ចាព្រោះថាមនុស្សប្រុសអ្វីដែលសំខាន់បំផុតគឺកិត្តិយសនឹងធំប៉ុនមហានេតណាបងចាការចេះនិយាយដើមមានពីរមានល្អនិងអាក្រក់បាទការនិយាយដើមក្នុងផ្នែកល្អនៅផ្នែកគ្នាលើចាចាការងារទៅចម្រើនធំជាងមុនចារឹងមាំជាងមុនដូចការងារជាងមុនតែមានអីហ៎យើងមិនចំណែនយើងដល់រីកចម្រើនរីកចម្រើនរឹងមាំទៀតរឹងមាំឲ្យធំទៀតមុខមាត់នេះធំជាងមុនហើយបើស្អីខ្លះវិញហ៎អូងាយងយអញណាព្រោះងាយអញយកដីខុសហើយដូចវាយឆ្កែខុសចឹងងើអញលេងអាមួយអញទៅយកអាមួយទៀតតោះអូអញស្ដីស៊ីស្រួលហ្មងងើអញប្រហែលចិត្តណាអងហើយមែនហើយចឹងមិនទេអរេសៃខ្លះតលាប់គាត់គឺនិយាយភាសាអត់ល្អចឹងមែនហើយជាបុគ្គលបុគ្គលមួយមួយចំនួនតូចចាចាបាទចាចាស្រីស្រីស្ដាប់ទុកឲ្យហើយ4ចំណុចហើយចាហើយនៅចំណុចទី5គឺចំណុចដែលយើងពាក់ព័ន្ធទៅនឹងការប្រចាំដែរដែលនិយាយពីការមិនទុកចិត្តគ្នាចាការមិនទុកចិត្តវានាំឲ្យមានរឿងរ៉ាវច្រើនណាស់បងណោះចាចំនួនទាំងអស់កាត់ឡើងក៏ដោយសារតែការមិនទុកចិត្តហ្នឹងហើយចាមកខ្ញុំចាមកខ្ញុំហើយធ្វើមិនទៅបងឲ្យគេទុកចិត្តយើងហ៎គេណាចង់ឲ្យគេទុកចិត្តយើងគឺយើងធ្វើអ្វីដែលល្អល្អឲ្យគេទុកចិត្តបាទធ្វើអ្វីដែលត្រឹមត្រូវហើយស្មោះត្រង់ជាមួយដៃគូជីវិតរបស់យើងហ្នឹងទៅបាទបើខ្ញុំខ្ញុំផ្សេងហាត់ផលនេះមនុស្សខ្ញុំក៏មនុស្សស្រីម្នាក់ដែរអញ្ចឹងខ្ញុំមិនទុកលើភាសាអីហ៎ព្រោះដងឲ្យអូនញ៉ាំរហូតចាំពេលឥឡូវខានឲ្យអូនញ៉ាំ3-4ថ្ងៃហីអូយមកដែរអញ្ចឹងទៅវាអត់សក់អូនក្តៅក្រហាយក្តៅក្រហាយអូនរៀលអូនកេះមកទៅបាយចង់ញ៉ាំឲ្យអូនញ៉ាំមកលឿនមកអញ្ចឹងនិយាយទៅដួសបាយយមញ៉ាំហ្នឹងហើយចាហ្នឹងគេតែចំណុចថាទឹកក្តៅទឹកត្រជាក់ខ្ញុំមិនបោកចោលក៏អីចឹងណាហ្នឹងហើយបាទដល់ពេលអញ្ចឹងក៏រឿងមួយដែលត្រូវមិនទុកចិត្តគ្នាដែរគាត់ថាឲ្យឲ្យប្របែបយ៉ាងឲ្យញ៉ាំបបបបបជាការសង្ស័យហ្នឹងលើតែសង្ស័យអូអូក្រមទៅស្អីហឹងច្រើនណាចាវាប្រខ្លះចាំដល់ដៃខ្លងបាច់លឹកកាត់ឲ្យអូនញ៉ាំហីហ្នឹងបាត់ហ្នឹងចាំងបាត់សាពីខ្លួនជីកនេះមិនចាស់តាចានេះគឺជាចំណុចទាំង5យ៉ាងដែលមនុស្សប្រុសមិនចូលចិត្តនៅពេលដែលមនុស្សស្រីធ្វើដាក់គាត់ចាអញ្ចឹងចាំបងមានចំណុចអេផ្សេងទៀតទេនៅពេលក្រៅពី5ចំណុចហ្នឹងចាមានអីទៀតទេបងព្រោះតាធំធំជាងរៀបរាប់ហើយអស់ហើយចំណុចជាច្រើនទៀតប៉ុន្តែសូមលើកចំណុចមួយទៀតគឺចង់ស្ដីថាបើសិនជាមិនថាជំនាញខាងមេផ្ទះបាទនិយាយទៅខ្ញុំចូលចិត្តដែលចំអិនម្ហូបឆ្ងាញ់ឆ្ងាញ់អូចូលចិត្តតែមេចាំមេផ្ទះពិតប្រកបបាទមេផ្ទះពិតប្រកបហ្មងនេះចាំម្ហូបទុកដាក់បាយទឹកបាទមេផ្ទះពិតប្រកបហ្នឹងគឺបដោតទៅលើច្រើនណាស់បាទមិនមែនទៅលើតែធ្វើម្ហូបតែមួយមួយទេបាទអស់ជាទូទៅក្នុងតាមវិការទុកដាក់លុយមើលថែកូនចៅទុកដាក់ទ្រព្យសម្បត្តិឆ្នាំចានចក្រានជើងឆ្នាំកន្លែងគេយកប្រឡប់ម្ហូបយកម្ហូបថ្ងៃម្ហូបយកម្ហូបថ្ងៃម្ហូបយកបាទម្ហូបល្អណាស់បាទកាលណាយើងចិត្តតែឲ្យញ៉ាំបាយច្រើនច្រើនទៅវាធាត់វាធាត់ហ្នឹងហើយធាត់គេតាមមើលហើយបាទធាត់គេតាមមើលហើយធាត់វាអាចនឹងភ្លឺចាអញ្ចឹងយើងកុំឲ្យធាត់ពេកចាតែធាត់ភ្លឺហីចាមានអាធាត់ស្ទើរហ្នឹងអត់ល្អដែរអាធាត់ស្ទើរហ្នឹងបងចាមានរឿងរ៉ាវច្រើនទៀតចាខាងខាងក្នុងនេះក្នុងសប្តាហ៍នេះលោកអ្នកប្រកាសជាមានការជក់ចិត្តទៅក្នុងការតាមដានទស្សនាជាមួយកម្មវិធីនៅពេលនេះសូមសម្រាប់មួយផ្លែតសិន